ហើយមុននឹងចូលដល់ព័ត៌មានពេលល្ងាចលំអិតនោះគឺខ្ញុំបាទសូមការអនុញ្ញាតជួបជាមួយនឹងម្ចាស់កម្មវិធីមួយផ្លិតសិនអរគុណដល់ទឹកដោះគោប៉ាក់ឆောင်းដែលជាទឹកដោះគោស្រស់ 100% ផលិតពីប្រទេសថៃដែលមានគុណប្រយោជន៍ជំនួយភ្នែកឲ្យភ្លឺថ្លាជួយការចងចាំបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺបៀតបៀនអរគុណផងដែរដល់នំពងទាម៉ាហេរ៉ូដែលជាផលិតផលនំរបស់ប្រទេសម៉ាឡេស៊ីមាន6រសជាតិញ៉ាំនំហេរ៉ូមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត